នៅក្នុងរយៈពេល9ខែឆ្នាំ2022នេះចាប់បានរថយន្តចង្កូតស្ដាំកិច្ចពន្ធរហូតដល់ទៅ28គ្រឿងបុរីហ៊ូមេងលំនៅឋាននៃសុភមង្គលគ្រួសាររុងរឿងអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកកម្ពុជាប្រកាសថារយៈពេល9ខែឆ្នាំ2022នេះអគ្គនាយកដ្ឋានគយបានបង្ក្រាបរថយន្តកិច្ចពន្ធបានចំនួន510គ្រឿងក្នុងនោះរថយន្តចង្កូតស្ដាំចំនួន8182គ្រឿងនិងរថយន្តចង្កូតស្ដាំចំនួន28គ្រឿងនេះជាការលើកឡើងពីឯកឧត្តមគុណញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកកម្ពុជាក្នុងសន្និសីទសារព័ត៌មានស្ដីពីវឌ្ឍនភាពនៃការអនុវត្តប្រមូលពន្ធលើយានយន្តគ្មានពន្ធនិងអាករនាំចូលតាមឯកឧត្តមគុណញឹមនៅតាមព្រំដែនក្រមការងារគយបានបន្តដាក់កម្លាំងបន្ថែមហើយក្នុងរយៈពេល9ខែកន្លងមកនេះគឺគ្មានការលួចនាំយករថយន្តចង្កូតស្ដាំមកទេខណៈការចាប់បានតែ2ឬ3គ្រឿងប៉ុណ្ណោះដោយសារតែម្ចាស់មិនទាន់បានចុះបញ្ជីដើម្បីបានក្រដាស់មួយសัญลักษณ์ដាក់ជាប់រថយន្តដើម្បីបង្ហាញមន្ត្រីគយយកទៅបង់ពន្ធនៅពេលក្រោយជាមួយគ្នានេះដែរការនាំចូលរថយន្តចង្កូតស្ដាំពីប្រទេសថៃគឺពន្ធសូន្យដោយនៅសល់តែអាករពិសេសនិងអាករលើតម្លៃបន្ថែមនោះទេបុរីហ៊ូមេងលំនៅឋាននៃសុភមង្គលគ្រួសាររុងរឿង